សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KOOMPI STEAM នៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការបង្កើតនៅវីដេអូ tutorial បានដោយខ្លួនឯងអញ្ចឹងដើម្បីបង្កើតនៅវីដេអូ tutorial នៅលើ computer KOOMPI ទី1គឺអ្នកទាំងអស់គ្នាត្រូវតែធ្វើគឺយើងត្រូវរៀបចំនៅ content របស់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាចង់បង្រៀនអំពីអ្វីអ្នកទាំងអស់គ្នាចង់បង្ហាញអំពីអ្វីអូខេអញ្ចឹងចំណុចទី1ចំណុចទី2គឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធីសម្រាប់ថត screen នៅលើ computer តែយើងប្រើកម្មវិធីគេទី3គឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការកាត់តវីដេអូនៅក្នុង computer My KOOMPI ទី4គឺជាការបង្កើតនៅ account channel YouTube ទី5ការបង្ហោះនៅវីដេអូរបស់អ្នកទាំងអស់គ្នាទៅកាន់ channel YouTube បាទអញ្ចឹងខ្ញុំមាន5ចំណុចនេះដើម្បីបង្ហាញអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះអូខេអញ្ចឹងខ្ញុំឧទាហរណ៍ទី1ចំណុចទី1គឺអ្នកទាំងអស់គ្នាត្រូវមាន content ខ្លួនឯងរួចរាល់សិនឧទាហរណ៍បើខ្ញុំមាន content មួយនេះគឺខ្ញុំយកពីសៀវភៅក្រសួងអប់រំគណិតវិទ្យាថ្នាក់ទី7មេរៀនទី1ចំនួនគត់អញ្ចឹងខ្ញុំចង់ធ្វើវីដេអូមួយដែលខ្ញុំបង្រៀនអំពីគណិតវិទ្យាថ្នាក់ទី7មេរៀនទី1ចំនួនគត់គឺនៅក្នុងវីដេអូនេះគឺយើងត្រូវរៀបរាប់អំពីនៅខ្លឹមសារនៃមេរៀនចំនួនគត់ហ្នឹងដែលយើងបង្រៀនតាមចំណុចទី1ទី2ទី3ហ្នឹងហើយវីដេអូអ្នកទាំងអស់គ្នាធ្វើយ៉ាងណាកុំឲ្យវាវែងជ្រុលហើយវាខ្លីជ្រុលត្រូវធ្វើឲ្យវាសមល្មមដែលអ្នកទស្សនាគាត់អាចមើលហើយគាត់មើលមិនធុញហើយគាត់នឹងធ្វើការតាមដាននៅខ្លឹមសារនៃមេរៀនរបស់យើងអូខេអញ្ចឹងចំណុចទី1គឺយើងត្រូវបានបញ្ចប់អញ្ចឹងយើងចូលមកកាន់ចំណុចទី2តែចំណុចទី2ខ្ញុំបានប្រាប់អ្នកនរគ្នាមុននឹងថាគឺជាការថត screen នៅលើ computer KOOMPI អូខេអញ្ចឹងនៅលើ computer KOOMPI ខ្ញុំ suggest ឲ្យអ្នកទាំងអស់គ្នាប្រើកម្មវិធីមួយឈ្មោះថា OBS អញ្ចឹងចូលមកកាន់ OBS បាទនេះគឺជាកម្មវិធី OBS បើសិនជាអ្នកទាំងអស់គ្នាមិនទាន់មាននៅកម្មវិធី OBS ទេយើងចូលមកកាន់ KOOMPI.org បាទយើងចូលមកកាន់ application installationអ្នកនរគ្នាឃើញថា table of content អញ្ចឹងយើង scroll ចូលមកក្រោមយើងរកពាក្យថា recorder platform បាទនេះគឺជា recorder platform ហើយវាមានចំនួន3កម្មវិធីដែលឲ្យអ្នកនរគ្នាប្រើនៅលើcomputer My KOOMPI ប៉ុន្តែខ្ញុំបាន suggest ឲ្យអ្នកនរគ្នាប្រើនៅកម្មវិធី OBS បាទនេះគឺជាកម្មវិធី OBS យើង click ទៅលើវាមកបាទទី1គឺនេះរបៀបនៃការ installអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការ copy នៅ code py.s obs.studio នេះធ្វើការ copy រួចយើងធ្វើការ paste នៅកាន់ terminal អញ្ចឹងយើងបើក terminal សិនមកបាទ terminal ឬក៏ console បាទអ្នកនរគ្នា click ទៅលើ console រួចយើងធ្វើការ paste នៅ code 8 នេះបាទគឺ py.s obs.studio បន្ទាប់មកយើងធ្វើការ enter យើងវានៅ password របស់ computer របស់អ្នកទាំងអស់គ្នារួច enter មួយទៀតបាទគឺខ្ញុំបានជោគជ័យនៅក្នុងការដំឡើងនៅកម្មវិធី OBS នេះអញ្ចឹងខ្ញុំធ្វើការបិទអូខេអញ្ចឹងមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់យល់កាន់តែច្បាស់មែនតើអំពីកម្មវិធី OBS មួយនេះយើងចូលមកកាន់ website KOOMPI Academy ដែលខ្ញុំបើករួចរាល់នេះគឺនៅក្នុង technology បាទនៅក្នុង technology ហើយយើង scroll ចូលមកក្រោមមកបាទនេះគឺជាវីដេអូ tutorial អំពី OBS tutorial អញ្ចឹងយើងធ្វើការ click ទៅលើ OBS នឹងមកនេះគឺជា core content បាទ
អញ្ចឹងវាមាន part 1 part 2 part 1វាមាន5ចំណុច part 2មាន6ចំណុចដែលអាចធ្វើឲ្យអ្នកនរគ្នាមិនចេះប្រើកម្មវិធី OBS នេះខ្លាចទៅជាអ្នកស្ទាត់ជំនាញក្នុងការប្រើ OBS បាទអូខេអញ្ចឹងខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីចំណុចខ្លីបន្តិចទៀតឬការបើក OBS មកបាទនេះគឺជាកម្មវិធី OBS អញ្ចឹងដើម្បីថត screen នៅលើ computer របស់អ្នកនរគ្នាយើងចូលមកកាន់ source ហើយយើងយកពាក្យថាសញ្ញាបូកនេះបាទបន្ទាប់មកយើងយកថា screen capture យើង click OK មួយទៀតអញ្ចឹងនៅពេលដែលវាលួតបន្ទាត់ក្រហមជុំវិញស៊ុំរបស់ screen computer របស់អ្នកនរគ្នាគឺមានន័យថា screen ទាំងមូលហ្នឹងគឺត្រូវបាន record អញ្ចឹងយើងធ្វើការ record គឺយើងចូលមកកាន់ control យើងរកពាក្យថា start recording យើង click start recording អញ្ចឹងវាកំពុងតែ record ទៅលើ screen computer របស់អ្នកទាំងអស់គ្នាហើយកន្លែងនេះគឺជាពេលឬក៏ជានាទីនៃការ record អញ្ចឹងខ្ញុំដើម្បីធ្វើការ record គឺអ្នកទាំងអស់គ្នាអាចធ្វើតាម step ដែលខ្ញុំបានរៀបរាប់អំបញ្ញនេះបើសិនជាអ្នកទាំងអស់គ្នាធ្វើការ record អំពីអីនៅអ្វីដែលអ្នកទាំងអស់គ្នាបានបង្ហាញនៅពេលចង់បញ្ចប់អ្នកទាំងអស់គ្នាបញ្ឈប់នៅការ record គឺយើងចូលមកកាន់ OBS ដដែលអញ្ចឹងយើងបាន record ប៉ុណ្ណឹងហើយខ្ញុំចង់ stop គឺ stop recording បាទនៅពេលដែល stop recording នេះហើយគឺវីដេអូហ្នឹងគឺបានត្រូវ save auto ទៅកាន់Dolphin របស់អ្នកទាំងអស់គ្នាបាទអញ្ចឹងយើងចូលមកកាន់ home ហើយនេះបាទគឺជាវីដេអូដែលខ្ញុំបាន record អញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅមើលវីដេអូរបស់អ្នកទាំងអស់គ្នាហើយអាចដាក់ឈ្មោះទៅតាម content របស់អ្នកទាំងអស់គ្នា